ទូលព្រះបង្គំជាខ្ញុំខ្ញុំម្ចាស់សូមក្រាបថ្វាយបង្គំព្រះករុណាជាម្ចាស់ជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពស្ក្ការៈដ៏ខ្ពង់ខ្ពស់បំផុត សូមគោរពជម្រាបសួរទ្រទស្សនិកជនទាំងក្នុងនិងក្រៅប្រទេសដែលកំពុងតាមដានទស្សនាកាផ្សាយរបស់ទ្រទស្សនិកកម្ពុជាជាទីគោរពនិងជាទីមេត្រីជាបន្តទៅនេះទូលព្រះបង្គំជាខ្ញុំខ្ញុំម្ចាស់សូមក្រាបថ្វាយបង្គំស្ដេចជាងតូតនិងគ្រប់អញ្ជើញទេសនាព័ត៌មានព្រះរាជកម្មភាពព្រះករុណាជាម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជា នៅក្នុងឱកាសដែលពុទ្ធបរិស័ទខ្មែរនៅទូទាំងព្រះរាជាណាចក្រកម្ពុជាបានរួមសាមគ្គីគ្នាជាឯកច្ឆន្ទកសាងឡើងនៅអង្គកថានទានទៅតាមកម្លាំងសទ្ធារបស់អស់លោកដើម្បីវេរប្រគេនព្រះសង្ឃបន្ទាប់ពីបានគង់ចាំព្រះវស្សាអស់កាលត្រីមាសនៅគ្រប់ទីអារាមក្នុងរយៈពេលចំនួន1ខែ ចាប់ពីថ្ងៃ1ខែអាសត់រហូតដល់ថ្ងៃ15កើតខែកដឹកឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565នេះដោយឡែកព្រះករុណាជាអម្ចាស់ជីវលើត្បូងព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គមានព្រះរាជសទ្ធាដ៏ជ្រះថ្លាក្រៃលែង ក្នុងការកសាងឡើងនៅអង្គកឋិនទានព្រះរាជទ្រព្យព្រះមហាក្សត្រដ៏ធំមួយព្រមទាំងបានប្រារព្ភព្រះរាជពិធីឧទ្ទិសអង្គព្រះកឋិនទានព្រះរាជទ្រព្យដ៏ដងអដំនេះនៅវេលារសៀលថ្ងៃអង្គារ12រោចខែអាសត់ត្រូវនឹងថ្ងៃទី2ខែវិច្ឆិកាឆ្នាំ2661ដើម្បីដង្ហែយកទៅវេរប្រគេនព្រះសង្ឃបន្ទាប់ពីបានគង់ចាំព្រះវស្សាអស់កាលត្រីមាសក្នុងពុទ្ធសីមាវត្តគុំរៀបរុក្ខារាម ស្ថិតនៅក្នុងភូមិត្រពាំងច័ន្ទឃុំត្រពាំងច័ន្ទស្រុកបរិបូរណ៍ខេត្តកំពង់ឆ្នាំងព្រះរាជពិធីបុណ្យអង្គកឋិនទានព្រះរាជទ្រព្យព្រះមហាក្សត្រនៅវេលារសៀលថ្ងៃដដែលនេះទទួលបាននៅមហាកិត្តិយសដ៏ខ្ពង់ខ្ពស់ដោយបានព្រះករុណាជាអម្ចាស់ជីវលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុត ព្រះអង្គសពព្រះរាជហឫទ័យស្ដេចយាងជាព្រះរាជាធិបតីដ៏ខ្ពង់ខ្ពស់បំផុតធ្វើឲ្យព្រះរាជពិធីបុណ្យដែលបានរៀបចំឡើងនៅព្រះមហាប្រាសាទខេមរិនក្នុងព្រះបរមរាជវាំងប្រព្រឹត្តទៅក្នុងភាពដ៏ខ្ពង់ខ្ពស់អញ្ជើញចូលរួមនឹងហែព្រះរាជកម្មភាពព្រះករុណាជាអម្ចាស់ជីវលើត្បូងព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏
បរមរាជវាំងព្រមទាំងមន្ត្រីព្រះបរមរាជវាំងសូមបញ្ជាក់ជូនថាសម្ភារៈបរិក្ខាអង្គព្រះកឋិនទានព្រះរាជទ្រព្យព្រះករណាជាអម្ចាស់ជាលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គមានព្រះរាជសទ្ធាដ៏ប្រសើរខ្ពង់ខ្ពស់កសាងឡើងនៅក្នុងឆ្នាំនេះមានចំនួន45មុខក្នុងនោះមាន1ត្រៃធំចំនួន1ឈុត2លៀងចំនួន2ឈុត3ទៀនក្រមួនដើមធំចំនួន2ដើម4ធូបចំនួន1ដុំ5ក្រេតេចំនួន1ឈុត6ខ្នើយបថៅបោកពុកដាក់លើក្រេតេចំនួន1ឈុត7ជើងទៀនក្បាលនាគចំនួន1 8ផ្លិតស្លឹកពូមានជើងត្រចំនួន1 9ក្រែសំណឹងចំនួន1 10ក្លោះលឿងចំនួន1 11បាទបំពង់មជុលស្ទូនថ្មសំលៀងកបិតកោលាក់លឿងលាក់ខ្មៅចំនួន1បាទ12ឆាតចំនួន1 13ឈើច្រត់ក្បាលនាគចំនួន1 14ថងយាមចំនួន1 15ក្រណាត់សូ5ម៉ែត្រចំនួន1ដុំ16កន្ទេល1ម៉ែត្រពីទឹកចំនួន1 17កន្ទេលខ្សែចំនួន4ខ្សែ18ខ្នើយពូថៅបូកពុកចំនួន1ឈុត19ខ្នើយសឹងបូកនឹងស្រោមខ្នើយចំនួន1ឈុត20ភួយចំនួន1 21មោងចំនួន1 22ចង្គៀងអគិសនីចំនួន2គ្រឿង23ចង្ក្រានហ្គាសបូកនឹងហ្គាស
2យួរចំនួន2គ្រឿង24កំសៀវទឹកអ៊ីណុកចំនួន12កំសៀវ25បំពង់ទឹកដៅចំនួន6បំពង់26ប៉ាន់តែឈុតចំនួន2ឈុត27ឆ្នាំងឈុតចំនួន2ឈុត28ចានដាក់បាយឈុតតូចនិងធំចំនួន2ឈុត29ថាសមូលធំអ៊ីណុកចំនួន12ថាស30កែវទឹកចំនួន4លោ31ចានបាយចំនួន4លោ32ចានសម្លតូចចំនួន2លោ33ចានសម្លធំចំនួន2លោ34វែកបាយចំនួន2លោ35វែកសម្លចំនួន2លោ36សូមនឹងស្លាបព្រាចំនួន4លោ37កូនកាំបិតចំនួន2លោ38ផ្ដិលទឹកតូចចំនួន6ផ្ដិល39ផ្ដិលទឹកធំចំនួន6ផ្ដិល40កន្ថោតូចចំនួន6កន្ថោ41កន្ថោធំចំនួន6កន្ថោ42ទ្រនាប់ជើងស្បែកចំនួន1គូ43ទឹកក្រូចចំនួន4កេះ44ទឹកបរិសុទ្ធចំនួន4កេះនិង45មីកញ្ចប់ចំនួន4កេះសំភារៈបរិខាអង្គកថាទានព្រះរាជទ្រព្យចំនួន45មុខគិតជាទឹកប្រាក់សរុបចំនួន21,251,000រៀលលុះដល់វេលាព្រឹកថ្ងៃ13រោចខែអាសត់ត្រឹងថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2021សម្ដេចជាវិវាំងគង់សំអល់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងជាព្រះរាជតំណាងដ៏ខ្ពង់ខ្ពស់ព្រះករណាជាអម្ចាស់ជីវលត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតបានអញ្ជើញជាធិបតីដ៏ខ្ពង់ខ្ពស់ក្នុងព្រះរាជពិធីបុណ្យដង្ហែអង្គកឋិនទានព្រះរាជទ្រព្យព្រះមហាក្សត្រព្រះរាជពិធីបុណ្យដ៏ឧត្តុង្គឧត្តមនេះក៏មានការអញ្ជើញចូលរួមពីអាដាមគុយសផលអាដាមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជាទេសរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការទូតអមក្រសួងព្រះបរមរាជវាំងអាដាមឈីហនរដ្ឋមន្ត្រីអមក្រសួងព្រះបរមរាជវាំងលោកជំទាវគង់បញ្ញារដ្ឋលេខាធិការក្រសួងព្រះបរមរាជវាំងអាដាមឈិនកេតនាអនុប្រធានអចិន្ត្រៃយ៍និងជាអគ្គលេខាធិការនៃគណៈកម្មាធិការជាតិរៀបចំបុណ្យជាតិអន្តរជាតិបានអញ្ជើញប្រពៃពិធីបុណ្យដង្ហែអង្គកឋិនទានព្រះរាជទ្រព្យព្រះមហាក្សត្របន្ទាប់ពីបានរៀបចំព្រះរាជពិធីបុណ្យឧទ្ទិសប្រកបដោយភាពខ្ពង់ខ្ពស់ក្រោមព្រះរាជាធិបតីដ៏ខ្ពង់ខ្ពស់បំផុតនៃព្រះករណាជាអម្ចាស់ជីវលត្បូងព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៅរសៀលថ្ងៃ12រោចខែអាសត់ឈ្មោះទៅកាន់វត្តគំរៀបរុក្ខារាមក្នុងស្រុកបរិបូរខេត្តកំពង់ឆ្នាំងដើម្បីវេប្រគេនព្រះសង្ឃបន្ទាប់ពីបានគង់ចាំព្រះវស្សាអស់កាលត្រីមាសក្នុងទីអារាមនេះគួររំលឹកថាបុណ្យកសាងអង្គធនទានមានប្រវត្តិកំណើតតាំងពីសម័យព្រះសម្មាសម្ពុទ្ធព្រះបរមគ្រូនៃយើងទ្រង់គង់នៅមកម្លេះអាស្រ័យដោយបុណ្យកសាងអង្គធនទានទទួលបាននៅផលានិសង្ឃជាច្រើនប្រការដូចជាបានប្រកបនៅព្រះពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈទទួលបាននៅកិត្តិយសដ៏ខ្ពង់ខ្ពស់អ្នកផងទាំងឡាយតែងតែគោរពរាប់អានចំពោះអ្នកដែលមានសទ្ធាជ្រះថ្លាជាអរិយទ្រព្យដ៏ប្រសើរថ្លៃថ្លាសម្រាប់អនាគតជាតិជាដើមព្រមទាំងធ្វើឲ្យសង្គមជាតិបានប្រកបទៅដោយសិលធម៌សាមគ្គីធម៌ត្រជាក់ត្រជុំចម្រុងចម្រើនផងនោះត្រូវបានព្រះមហាក្សត្រនិងបុព្វបុរសខ្មែរគ្រប់ចំនួនបានគោរពនិងប្រົບឡើងជារៀងរហូតមកដោយឡែកព្រះករណាជាអម្ចាស់ជីវលត្បូងព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានបំពេញព្រះរាជសទ្ធាដ៏ប្រសើរខ្ពង់ខ្ពស់ក្នុងការកសាងអង្គកឋិនទានព្រះរាជទ្រព្យទៅវេប្រគេនព្រះសង្ឃគង់នៅតាមទីអារាមដែលជួបការលំបាកខ្វះខាតជារៀងរាល់ឆ្នាំដើម្បីជួយទ្រទ្រង់ជីវភាពព្រះសង្ឃនិងការប្រោសព្រះរាជទានរួមចំណែកកសាងសមិទ្ធផលក្នុងទីអារាមទាំងនោះក្នុងពេលដែលអង្គកឋិនទានព្រះរាជទ្រព្យបានដង្ហែទៅដល់ទីអារាមនេះទ
ទួលបាននឹងការគ្រប់ស្វាគមន៍ប្រកបដោយភាពគង់គួរកក់ក្តៅពីព្រះសង្ឃអញ្ញាធិដែនដីគ្រប់បណ្ដាប់ថ្នាក់និងពុទ្ធបរិស័ទចំណុះជើងវត្តជាកិច្ចបន្តមានប្រពំនៃការថ្វាយគ្រឿងសក្ការៈបូជានមស្ការព្រះរតនត្រ័យនិងវេប្រគិនព្រះសង្ឃនៅអង្គព្រះកឋិនទានដ៏ថ្លៃថ្លានេះអ្នកឧកញ៉ាភក្តីព្រះស្ដេចហេងគឹមគុណប្រធានធម្មការនិងសាសនាព្រះបរមរាជវាំងទូប្រគិននិងជម្រាបជូនអំពីបច្ច័យនៃអង្គព្រះកឋិនទានព្រះមហាក្សត្រក្នុងនោះព្រះករណាព្រះមហាក្សត្រព្រះរាជទ្រព្យ5000ដុល្លារអាមេរិកសម្ដេចព្រះមហាក្សត្រីព្រះវររាជបិតាជាតិខ្មែរព្រះរាជទ្រព្យ4000ដុល្លារអាមេរិកសម្ដេចវិបុលសេនាភក្តីសៃឈុំនៅលោកជំទាវបច្ច័យចំនួន20លានរៀលសម្ដេចអគ្គមហាពញាចក្រីហេសំរិននិងសម្ដេចធម្មវិសុទ្ធវង្សាសៅទីហេសំរិនបច្ច័យចំនួន10លានរៀលសម្ដេចអគ្គមហាសេនាបតីជហ៊ុនសែននិងសម្ដេចកតេប្របណ្ឌិតបុរនីហ៊ុនសែនបច្ច័យចំនួន20លានរៀលសម្ដេចជីវវៀងគង់សំអល់និងលោកជំទាវអុកញ៉ាធម្មាមង្គលមុនីថៃវ៉ាគង់សំអល់បច្ច័យចំនួន2លានរៀលសម្ដេចរលះហោមសោកហេនិងលោកជំទាវបច្ច័យចំនួន10លានរៀលសម្ដេចវិជ័យសេនាទីបាញ់និងលោកជំទាវបច្ច័យចំនួន5លានរៀលសម្ដេចរាជបុត្រីព្រះអនុជនរោត្តមអរុណសម័យនិងអាដាមកៅពុទ្ធព្រះសម័យព្រមទាំងបុត្រាបុត្រីបច្ច័យចំនួន1លានរៀលសម្ដេចនរោត្តមស្រីវុឌ្ឍនិងអ្នកមនាងបច្ច័យចំនួន1លានរៀលព្រមទាំងបច្ច័យដែលកើតឡើងពីសទ្ធាជ្រះថ្លារបស់ព្រះរាជវង្សានុវង្សមន្ត្រីរាជការក្រសួងព្រះបរមរាជវាំងថ្នាក់ដឹកនាំក្រសួងស្ថាប័ននានាថ្នាក់ដឹកនាំមន្ត្រីរាជការខេត្តកំពង់ឆ្នាំងនិងពុទ្ធបរិស័ទចំណុះជើងវត្តគំរៀបរុក្ខារាមមានបច្ច័យសរុបទាំងអស់ចំនួន224,273,000រៀលបច្ច័យចំនួនខាងលើនេះគំទាន់គិតតម្លៃបរិក្ខាចំនួន45មុខនៃអង្គព្រះកឋិនទានដែលមានចំនួន21,251,000រៀលព្រះសង្ឃគណៈកម្មការអាចារ្យនិងពុទ្ធបរិស័ទចំណុះជើងវត្តគំរៀបរុក្ខារាមសូមថ្លែងអំណរព្រះរាជគុណដ៏ជ្រាលជ្រៅបំផុតចំពោះព្រះរាជទាននៅអង្គធនទានព្រះរាជទ្រព្យដ៏ថ្លៃថ្លានេះនិងសូមថ្វាយមហាព្រះរាជកុសលថ្វាយព្រះករណាជាអម្ចាស់ជីវលើត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជបិតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសំប្រកបតែនឹងពុទ្ធពរទាំង4ប្រការក៏បីឃ្លៀងឃ្លាតដើម្បីគង់ប្រថាប់នៅជាមនុស្សដ៏ត្រជាក់ដល់កូនចៅចៅទួតនិងព្រះពុទ្ធសាសនានៅព្រះរាជាណាចក្រកម្ពុជាជាដរាបតរៀងទៅអំណាចនៃមហាព្រះរាជកុសលកាត់ឡើងពីបរិសទ្ធាដ៏ខ្ពង់ខ្ពស់នៃអង្គធនធានព្រះរាជទ្រព្យដ៏ដុងដំនេះក៏សូមឧទ្ទិសថ្វាយចំពោះដួងព្រះវិញ្ញាណខន្ធព្រះករណាព្រះបរមរតនកោដ្ឋជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមព្រះអង្គបានយាងគង់ប្រថាប់សោយសុខក្នុងសម្បត្តិសួគ៌និងសម្បត្តិព្រះនិព្វានជាឋានប្រកបដោយព្រះបរមសុខដ៏ខ្ពង់ខ្ពស់កុំបីឃ្លៀងឃ្លាតឡើយទ្រទស្សនិកជនជាទីគោរពព័ត៌មានព្រះរាជកម្មភាពព្រះករណាជាម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីដែលស្ដេចយើងតូតនឹងទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះខ្ញុំម្ចាស់នាងខ្ញុំសូមក្រាបថ្វាយបង្គំលានិងជម្រាបលា